តោះសួស្តីពុកម៉ែបងប្អូនអរគ្នាបាទស្វាគមន៍មកកាន់ការឲ្យនៅលេខតម្រុយថ្ងៃទី10ខែ1ឆ្នាំ2026បាទហើយមុនចូលទៅដល់ការឲ្យនៅលេខតម្រុយមានសូមចិត្តពុកម៉ែបងប្អូនយើងដែរដែរទេពុកម៉ែបងប្អូនយើងបាទជួយ like បាទក៏ដូចជា Subscribe បើកនៅសញ្ញារូបកណ្ដឹងឲ្យមានម្នាក់មួយម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដល់មានក្នុងការធ្វើនៅវីដេអូចែកជូនពុកម៉ែបងប្អូនយើងបាទបានទស្សនារាល់ថ្ងៃចឹងបាទឥឡូវនេះបាទមុននឹងចូលដល់ការឲ្យតម្រុយបាទតែមានសំណងអារម្មណ៍ពុកម៉ែបងប្អូនយើងបាទទៅផ្ទៀងផ្ទាត់នៅលេខតម្រុយថ្ងៃចាស់សិនបាទហើយពុកម៉ែបងប្អូនអាចមើលលើនឹងបានបាទលទ្ធផលម៉ោង4កន្លះយើងបាទគឺបាទចូលបាន7 7អីច្រឡំ7ជាស្រ័យពុកម៉ែបងប្អូនបាទចូលបាន476គុណបាទហើយនឹង764គុណបាទចូលបានលេខធំ2ប៉ុស្តិ៍ពុកម៉ែបងប្អូនបាទហើយលេខតូចវិញមានឲ្យ27វាមក26លើ2ប៉ុស្តិ៍សេតខ្លាំងមែនតើពុកម៉ែបងប្អូនយើងបាទតែអីទេយើងបានលេខធំ2ប៉ុស្តិ៍ដែរពុកម៉ែបងប្អូនបាទប៉ុស្តិ៍ C ប៉ុស្តិ៍ D ហ្នឹងណាតើឥឡូវនេះអត់មានសុំបាទដូរដាក់នៅលទ្ធផលម៉ោង6ជាងទាត់ចែកជូនពុកម៉ែបងប្អូនយើងតែម្ដងទៅតោះជាមួយនឹងលទ្ធផលម៉ោង6បាទពុកម៉ែបងប្អូនអាចមើលលើនឹងបានបាទគឺយើងចូលបានតែអូសខ្ទង់ទេពុកម៉ែបងប្អូនបាទអូសខ្ទង់50ប៉ុស្តិ៍ហើយនិងអូសខ្ទង់32ប៉ុស្តិ៍បាទមកមកលេងហ្នឹងបាទតម្រុយយើងហ្នឹងបាទអ្នកដែលបានលេងអីអត់មានចូលរួមត្រេកអរផងពុកម៉ែបងប្អូនយើងបាទហើយអ្នកដែលបានលេងអត់បានត្រូវអីបាទហើយមានបាទក៏ចូលរួមសោកស្ដាយផងបាទតែអីទេយើងនៅរងចាំនៅលេខតម្រុយថ្ងៃស្អែកទៀតពុកម៉ែបងប្អូនបាទតើបាទកុំឲ្យចាំយូរមានសុំបាទដាក់នៅលេខតម្រុយថ្ងៃថ្មីទៅជួបពុកម៉ែបងប្អូនយើងតែម្ដងទៅបាទហើយមានសុំលុបនៅលេខតម្រុយថ្ងៃចាស់សិនពុកម៉ែបងប្អូនបាទហើយមានអរគុណខ្លាំងមែនតើបាទសម្រាប់អ្នកដែលបានបាទចូលមើលវីដេអូរបស់ admin បាទហើយកុំភ្លេចជួយ like ជួយ share បាទ Subscribe បើកនៅសញ្ញារូបកណ្ដឹងឲ្យមានមួយមានមួយផងបាទតោះជាមួយនឹងខ្ទង់អូសថ្ងៃនេះមានមានអូសខ្ទង់ខ្សែបាទអូសខ្ទង់ខ្សែនិងអូសខ្ទង់កៅជាមួយខ្ទង់អូមានមានអូសខ្ទង់ខ្សែនិងអូសខ្ទង់កៅបាទហើយលេខតូចយើងមានមានបាទជាស្រ័យប្រហែលផងបាទមានមាន38 47 98ហើយនឹង24ជាមួយលេខតូចមានមាន4គ្រាប់បាទ38 47 98ហើយនិង24បាទហើយលេខតូចហ្នឹងយើងបាច់លេខគុណទេប្រហែលបងតោះទៅយកលេខធំម្ដងប្រហែលបងបាទលេខធំมันមានមាន5 14 5 14 7 84ហើយនឹង263ជាមួយលេខធំมันមានមាន3គ្រាប់បាទដូចរដងទេប្រហែលបងបាទហើយលេខធំនេះយើងលេងគុណយើងលេងគុណមកមានឱកាសចូលច្រើនប្រហែលបងបាទបើប្រហែលបងអត់គុណទេងាយចូលទេបាទហើយយើងលេង BCD ទៅប្រហែលបងបាទបើប្រហែលបងអាចរង A បានបាទប្រហែលបងជួយរង A តិចតិចទៅព្រោះអីវាអាចនឹងចេញ A ដែរបាទលេខយើងនេះគឺលេងបានម៉ោង4កន្លះនិងម៉ោង6កន្លះយួនបាទតោះបាទការឲ្យដល់លេខតម្រុយថ្ងៃទី10ខែ1ឆ្នាំ2026យើងក៏ឈានចូលដល់ទីបញ្ចប់ដែរបាទជាចុងក្រោយមានសូមជូនពរឲ្យពុកម៉ែបងប្អូនយើងបាទបានហេងហេងត្រូវត្រូវទាំងអស់គ្នាផងបាទអរគុណច្រើនបាយបាយ។